sư tới tặng anh nhé, nhiều chưa tha tặng anh nhé, bật cất chị đăng tha lan để nó chết đây bao nhiêu nhé, cứ mà ai thở ớt Ford Ranger Raptor năm pì pòn mà pay, đại Ford tên là bật cất lộ thay cái đại đại tế cứ đam năm pì pòn mà pay nhé, hai mà đó bên này việc còn mà đó đại nhầm được nhỉ, chăng mình để sao cũng để tặng anh nhé, mặc video review bao nhiêu. Ok, tặng anh chị một lần chạm đam video này, xong bằng cho phép nhà tặng anh chị sơn. Sớm nhất này đã cất ở toàn đơn cho bán này, cất hai tài Raptor chương tư. Chương sẽ đánh Ford Raptor cứ miễn phí phép. Thì mỗi cứ em rồi hai Raptor đã chia phép phép King Grand Full Size Truck á. Hai rồi có dương dễ chia phép xa khám ai dương sử dụng cứ chia phép phép lan đập. Có phần tay miễn tùm hôn thông chương tư. Hai lần tí phí cứ Ford Ranger Raptor này anh. Hai sớm nhập này này cứ dương phát đau thẩm khán mà này thật. Dương dễ thật phí Ford Ranger Raptor thì. Chương Ranger Raptor này chỉ là đại bản này thay lật lớn đối miên ca xã ca bị phí cổng. Tiếp mũi cứ kháng Ford Australia. Tiếp mũi cứ kháng Ford Performance Team. Chân quật phần lật nâng lan nâng lớn đối phải ai tới lỡ DNA rồi bỏ Ford Performance. Ok, chân dân miên phần nâng sân. Đó phải để dân thử dạy bị rút riêng này. Hai xâm nhập rút riêng. À vậy để nhóm anh dạy phép này thằng ốc này cứ mở mặt chẳng khơi thay. Cái hai nâng ổng này. Và tôi chỉ vì mình cái đi còn ổng này khăn đó em rồi hai Raptor men. Còn phần tay nó phải để dân bác tam phần tư tư và trăm ngay anh chân tới mà làm mỏ mà kia nghiện mơ dương là về để dương bạc này, ok, chân chết đáng đôi nơi lại banana đi chân, chân banana đi Ford Ranger Raptor quạt đi sản chia và phải được ở sau Ford thông mùi chân ấy nè, hai chỉ mùi đường Ford mai khởm chân sầm đẹp nhóm nhưng cái thanh lan để cài đàm nát lên chỉ mùi đường mai khởm chân cứ xì cái niềm tên và thay vì nó cứ nơi khóm đi, chân khóm đấy cứ quạt phở đây cả lưỡi nhóm chỉ mùi đường Ford tập hiện chân sầm đẹp nhóm nhưng cái thanh Ford tập hiện bầu chỉ mùi đường mai khởm với can cả xì cái với can đặt đom này Ireland, hai chết đáng khăn khổm nó đại khăn khổm nó còn vì ai chui dương vì ca papi nữa về dương cho lời của bạn các anh chân tới còn mọi việc papi đó mà xin dương được đại khăn khổm này ok to mà tiết ở vậy để nhóm thợ phép này tặng ông này cứ bù này cứ Ford quạt phở LED tặng ông món ban này tha tặng vì coach tặng vì Ford Lam tặng vì lưu phê ngay cứ sắt tại LED tặng ông món và to mà tiết cứ Ford này chân Ford này bật xin thì dương phép tiếp tới nừng Ranger tham mà ná cứ vì mình tổng hôm thông chuyện đại xa tay tim mũi cứ chân khổm mà với cứ copy Ranger thông mà nè, ok. Căng đi với cứ căng đầm phần ính hai nên lửa này cứ sờ bọ cross mà sẹo bằng chân sờ miệng để có chút chất bao phần của bạn lên phần của bạn ấy nắng nhưng chưa tha thử có clang mình tên mà, ok. Này chuyên đi với chuyên này cứ chuyên đại hai miền là so Raptor mũi nơi hàng trong này đây. To mà tiết cứ tạm thay khang khỏi chân tạm thay khang khỏi Ford có design mới đầu miền là so Raptor nơi năng nung mũi hai chỉ mũi nung sticker để có hai thay sticker auto đấy nè chân sticker nó miền đôi chỉ đồng thmo chứ phần mẫu đồng khnien nữa này càng khỏi nhầm mong ok chẳng này càng một hay là này càng kia nó dừng miền phần nắng dừng tay càng khỏi mà đồng ok chẳng này càng khỏi nè ở vậy để thở phèm này tặng anh này thầm bộ cái sensor bồn khọp miền sensor bồn khọp chẳng càng đi pí khọp hai miền camera mà khọp này càng khỏi được khnien và thay vì nắng còn miền Flat Ranger Raptor bộ chỉ mùi những sticker off road này càng kia này càng khỏi như này chẳng mà đây tha này càng kia còn miền hay này càng khỏi còn miền được khnien và thay vì nắng tiết cứ đại sờ đảo này rất đại sờ đảo này miền tầng nơi này khang khói hay cầm miền nơi này khang một đi kia đại sao tại hai phao mỗi nhóm cất hàng đại sao tại Ford cất cất hàng này đại quạt tinh lan đi chí hết nè mà anh còn đại quạt bao từ thế ca hay mò tia bao từ thế ca hay mò tia hay ba này tha quạt tinh lan đi chí ba này tha quạt bạc cất chỉ từ đa lên từ pleasure được bả từ pleasure được miền khu không pleasure được bả làm nôm lại anh chơi từ chơi ngay ban chỉ quạt đại đại sờ đảo mà sẹp mỏng sầm nua mới tiết đại nhóm thời slide đẹp này thằng áo này đại cứ tổng nguồn mặc lục khang khói này vốn ba quạt khai thác lục hàng khỏi những nguồn hình trắng á nè hình trắng sầm mẹp tổng nguồn bắc lục này cứ sẽ lực Ranger thảm đà này ok nếu sau mà chỉ nói thiết đại nhóm thợ phép này tặng anh này đá phù à vậy đại nhóm vậy mà đáp bên ấy vì toàn khai chỉ Ranger Raptor pin lên lại thì nếu sau mà chỉ nói thiết cứ bột đôi đại nhóm phép này tặng anh này muốn nâng trắng tha chương khổ bò vía copy Ranger thảm đà tại sao ấy Ranger thảm đà phở chương khổ một phép chỉ tiền hôm nay sầm mẹp Ranger Raptor cứ phở chỉ bồm mà này thà bồm tặng một bồm hàng khỏi hay bồm nâng toa cứ bồm bắc phong racing shock ba này thè bom viết cứ đôi những bom em rồi Raptor chấn kho thay tầm hôm té đòi Ranger này cứ phở tầm hôm phi cái bia phèm in hai tam là nhóm đắng á nè bom nâng toa cứ té ắt khổm phi mà mượn đo ngay môn những Ford có sầm nhẹ chân vô mà phở nơi lơ lan Raptor này bật tam ca bật chạy bị Ford á nè chương khổm bom Ranger Raptor này cứ tí muối thồn tí phí mỏm hai tụ bây chỉ nè tặng anh bạc lớn
ក៏វាមិនអំណាក់ខ្លាំងដែរដោយសារតែវាប្រើបូមទាំងផ្នែកខាងមុខទាំងផ្នែកខាងក្រោយដូចខ្ញុំនិយាយមុននឹងអញ្ចឹងហើយបន្ថែមពីនឹងជើងខាងក្រោមវាក៏ប្រើជាប្រភេទដែកខែបរឹងមាំដែលគេហៅថា high strength low alloy steel អូខេអញ្ចឹងចង់ដឹងថារឹងមាំដល់អញ្ចឹងមែនអត់នៅពេលដែលយើងបើកតេស្តយើងនឹងដឹងទាំងអស់គ្នាតែឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងម្ដងអញ្ចឹងដំបូងចំណុចដំបូងដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់គ្នានៅពេលដែលចូលមកក្នុងនេះណាហើយក៏ជាចំណុចដែលខ្ញុំឆ្លាញ់ជាងគេដែរគឺកៅអីដែលខ្ញុំពងគុយនេះហ្មងអញ្ចឹងកៅអីនេះមើលមកគឺស្ពណ៌ហ្មងដោយសារ Ford ប្រកប design មកដោយចង់ឲ្យរូបរាងនឹងស្ពណ៌ដែរអញ្ចឹងណាបន្ថែមពីនឹងសំបីតែស្បែកពូកដូចហ្នឹងក៏អឡងដែរគឺអឡងស្រិលហ្មងអញ្ចឹងយើងមើលមកគឺ premium ហើយនៅមានអសរ Raptor នៅលើផ្នែកបាទថាផ្នែកដែលខ្ញុំប្អូននេះទៀតអញ្ចឹងយើងមើលមកគឺអែមែនតែនបន្ថែមពីនឹងកៅអីដែលខ្ញុំពងគុយនេះគឺកៅអីតកង់ហ្នឹងណាយើងអាចសរេបាត់បែនបាន8បែបអញ្ចឹងបានន័យថាខ្ញុំចូលចិត្តបែបណាទាំងអស់នេះចូលចិត្តបែបណាយើងអាចសរេតាមខ្លួនឬក៏តាមអ្វីដែលយើងចូលចិត្តហ្នឹងទៅក៏ប៉ុន្តែកៅអីជាប់តកង់នេះគឺកៅអីខាងមុខជាប់តកង់នេះគឺយើងត្រូវសរេដល់ទាញតាមបែបធម្មតាអញ្ចឹងខ្ញុំសង្ឃឹមថាចំណុចនេះ Ford នឹង update សម្រាប់នៅ series ឆ្នាំក្រោយៗបន្តមកទៀតគឺចកោនេះចកោនេះមានដាប់អសរ Raptor នៅផ្នែកខាងក្រោមដូចគ្នាហើយមានកំហមកឆ្នោតនៅផ្នែកខាងលើនេះមានអីចូលចិត្តខ្ញុំចូលចិត្តចំណុចនេះមើលទៅស្អាតហើយប្លែកម្យ៉ាងបន្ថែមពីហ្នឹងក៏មានផេតអាប់ឈីសដែរចកោនេះក៏មានផេតអាប់ឈីសនៅលើនេះដែរតាប់ឡូនេះវិញតាប់ឡូនេះក៏ប្រើជាតាប់ឡូស្បែកដែរអញ្ចឹងគឺស្បែកសុទ្ធមកតាប់ឡូផ្នែកខាងលើហ្នឹងបូកជាមួយនឹងថ្នេរថ្នេរពណ៌ខៀវខៀវខៀវទៀតណាអញ្ចឹងយើងមើលទៅព្រីមៀមក៏ព្រីមៀមហើយក៏ឡូយម្យ៉ាងដែរខាងក្រោមនេះគឺអេក្រង់ touch screen 8 inch ហើយមានមកជាមួយនឹង sensory ផ្សេងទៀតអញ្ចឹងអ្នកទាំងអស់នេះអាច connect ជាមួយទូរស័ព្ទ Android ឬក៏ទូរស័ព្ទ iPhone iOS របស់អ្នកទាំងអស់នេះយើងអាច connect បានដោយគ្រាន់តែ download ចូលអញ្ចឹងទៅចាំមកក្រោមទៀតគឺប្រអប់លេខ 10W Auto អញ្ចឹង 10W Auto ដូចទៅនឹង Ford M150 Raptor ដូចគ្នាអូខេអញ្ចឹងផ្នែកខាងមុខគឺមានប៉ុណ្ណឹងទៅផ្នែកខាងក្រោយម្ដងអូខេអញ្ចឹងចូលមកដល់ផ្នែកខាងក្នុងនេះអ្វីដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់គ្នាគឺដូចអង្គុយនៅក្នុងឡាន SUV អញ្ចឹងតាំងពីទំហំអង្គុយក៏ធំហើយសំបីកន្លែងដាក់ជើងអីអញ្ចឹងក៏អែមហើយខាងនេះកន្លែងដាក់ដៃក៏មានដូចគ្នាអូខេអញ្ចឹងផ្នែកខាងក្នុងយើងមានប៉ុណ្ណឹងដល់ពេលដែលយើងទៅ test drive ម្ដងហើយអូខេអញ្ចឹងអ្វីដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់នេះដំបូងនៅពេលដែលខ្ញុំបើកឡាននេះណាគឺចកោតចកោតវាគឺធូរហើយសម្រាប់អ្នកដែលគាត់ចូលចិត្តបើកនៅក្នុងក្រុងបើកឲ្យច្រើនគឺត្រូវគាត់ដែរព្រោះតែចកោតនេះគឺចកោតបែបអេឡិចត្រូនិកអ្វីដែលខ្ញុំចូលចិត្តគឺសលេងរបស់កង់ព្រោះជាទូទៅអ្វីដែលយើងដឹងពីសលេងកង់ក្រោះណាគឺកង់ក្រោះនៅពេលដែលយើងហត់នៅក្នុងក្រុងឬក៏ហត់នៅលើផ្លូវកស៊ូអីអញ្ចឹងទៅជាទូទៅវាតែងតែសលឺលាន់ឬសលេងខ្លាំងអីអញ្ចឹងទៅប៉ុន្តែសម្រាប់ Ranger Raptor នេះគឺប្រើកង់ក្រោះដែរប៉ុន្តែសលេងកង់គឺមិនឮខ្លាំងទេធ្វើបានល្អពាក់ព័ន្ធនឹងម៉ាស៊ីនវិញអញ្ចឹងម៉ាស៊ីនរបស់ Ranger Raptor ឆ្នាំ2020នេះជាម៉ាស៊ីន bi turbo ហ្នឹងណាទំហំ 2.0 ដែលមានសីឡាំង4កម្លាំងសេះ213ហើយមានកម្លាំងថកហ្នឹងគឺ500 Newton Met ដែលវាច្រើនជាង Ranger Vtrak ដែលមានទំហំម៉ាស៊ីនហ្នឹងគឺ 3.2 លីត្រទៀតពាក់ព័ន្ធនឹងប្រព័ន្ធសុវត្ថិភាពវិញអញ្ចឹងប្រព័ន្ធសុវត្ថិភាពមានដូចជាពងសុវត្ថិភាព6ប្រព័ន្ធទប់លំនឹងពេលផ្លូវកោងពេលផ្លូវរអិលជាដើមហើយនឹងប្រព័ន្ធជំនួយពេលឡើងចំណោតពេលចុះចំណោតនឹងប្រព័ន្ធជំនួយបានន័យថាទប់ឡានមិនឲ្យរេបើមិនជាយើងដឹកធ្ងន់នេះអញ្ចឹងទៅព្រមទាំង Strong ABS មានប្រព័ន្ធសុវត្ថិភាព4ទៀតដែលបានន័យថា Ranger Raptor ឆ្នាំមុនស៊េរីមុនណាអត់មានទេណាអញ្ចឹងទី1គឺ Pre-collision Assist ដែលជាបច្ចេកវិទ្យាជួយឲ្យយើងមានការប៉ះចង្កេះហើយនឹងបច្ចេកវិទ្យា Autonomous Emergency Braking ដែលជាបច្ចេកវិទ្យាចាប់ប្រាំងឲ្យយើងអូតូអញ្ចឹងទៅអញ្ចឹងសួរថាតើពីនឹងធ្វើដំណើរបែបណាបានន័យថាធ្វើការបែបណាឧទាហរណ៍ជាក់ស្ដែងបានន័យថាខ្ញុំកំពុងតែបើកបើកអញ្ចឹងណាហើយស្រាប់តែមានម៉ូតូឬក៏មានឡានឬក៏មានមនុស្សឆ្លងកាត់អីអញ្ចឹងទៅអញ្ចឹងវានឹងលោតសញ្ញាឲ្យយើងដឹងទៅខ្លួនឯងហើយបើសិនជាខ្ញុំនៅតែអត់ជាន់ប្រាំងទៀតវានឹងអមប្រាំងឲ្យយើងតិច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 បើសិនជាអមប្រាំងឲ្យយើងតិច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 ហើយយើងនៅតែអត់ជាន់ហ្វ្រាំងទៀតវានឹងជាន់ហ្វ្រាំងឲ្យយើងតែខ្លួនឯងហ្មងបច្ចៈបច្ចេកវិទ្យាទាំងពីរមិញហ្នឹងគឺដំណើរការបានបើសិនជាយើងបើកនៅក្នុងល្បឿនក្រោម60គីឡូម៉ែត្រក្នុងមួយម៉ោង
នៅសោះពីរទៀតដែលខ្ញុំអត់ទាន់លើកមកគឺទី1 landscaping system បានន័យថាវានឹងជួយយើងបើកនៅក្នុងកន្លងផ្លូវអញ្ចឹងណាហើយនឹងនៅសោះមួយទៀតគឺ driver alert system បានន័យថាវានឹង alert ឲ្យយើងដឹងពីប្រាប់ឲ្យយើងដឹងបើសិនជាយើងបើកបរអញ្ចឹងទៅយើងមានអារម្មណ៍ថាងុយដេកអញ្ចឹងទៅបន្ថែមពីនេះ Ford ក៏មានបច្ចេកវិទ្យាបានន័យថាបើកបរគ្រប់ស្ថានភាពផ្លូវផងដែរបូកបន្ថែមពីនឹងក៏មាន Bahama mode ផងដែរអញ្ចឹងសុខថានៅក្នុងនឹងមានអីខ្លះ mode ដែលសម្រាប់យើងបើកបរគ្រប់ស្ថានភាពផ្លូវអញ្ចឹងណាអញ្ចឹងទី1គឺមាន normal mode ឲ្យយើងបើកនៅក្នុងផ្លូវធម្មតាអញ្ចឹងទៅទី2បើកបែប sport ទី3បើកនៅលើផ្លូវល្អលដែលមានដូចជាស្មៅមានដូចជាប្រលេងអញ្ចឹងទៅប៉ុន្តែសម្រាប់ក្នុងយើងអត់មានប្រលេងអញ្ចឹងមានតែស្មៅហើយនឹងទី4គឺសម្រាប់បើកនៅលើផ្លូវផុកឬក៏ផ្លូវមានដីខ្សាច់អញ្ចឹងទៅសម្រាប់ទី5វិញគឺបើកនៅលើថ្មហើយនឹងចុងក្រោយដែលពិសេសជាងគេធ្វើឡើងសម្រាប់តា Ford Raptor ហ្នឹងគឺ Bahama mode នេះឯងអញ្ចឹង Bahama mode ហ្នឹងគឺប្រើសម្រាប់ពេលណាសម្រាប់នៅពេលដែលយើងបើកនៅក្នុងផ្លូវដែលពិបាកណាហើយយើងត្រូវការល្បឿនលឿនអញ្ចឹង Bahama mode ហ្នឹងគឺបកកើតមកសម្រាប់អញ្ចឹងបានន័យថាយើងបើកក្នុងល្បឿនលឿនហើយនៅក្នុងផ្លូវដែលពិបាកអូខេអញ្ចឹងដល់ពេលដែលយើងនិយាយដល់ផ្លូវដែលពិបាកអញ្ចឹងដល់ពេលដែលយើងបាត់ទៅផ្លូវដែលពិបាកដែរម្ដងហើយអូខេអញ្ចឹងនៅពេលដែលយើងបើកផ្លូវរបាក់អ្វីដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺភាពឃ្លោងភាពអរិយហ្នឹងគឺកាត់បន្ថយបានច្រើនមែនទែនបើសិនជាភាពនឹងទីកាប់ធម្មតាជាពិសេសជាមួយនឹងអាបូមហ្វុកដែលគេបំពាក់មកណាអញ្ចឹងខ្ញុំជឿថាភាពអរិយភាពឃ្លោងហ្នឹងគឺបូមហ្វុកនេះគឺដើរតួនាទីសំខាន់សម្រាប់ជួយកាត់បន្ថយភាពអរិយមែនទែនហើយបើសិនជាភាពនឹងទីកាប់ធម្មតាដែលយើងធ្លាប់បើកហ្នឹងអែខ្ញុំសម្រាប់ខ្ញុំគឺថាកាត់បន្ថយភាពអរិយបានច្រើនមែនទែនចំណុចមួយទៀតគឺប្រអប់លេខអញ្ចឹងសម្រាប់ខ្ញុំគិតថាប្រអប់លេខក៏ធ្វើការបានល្អដែរប្រអប់លេខ10វាអូតូនេះឧទាហរណ៍ដូចខ្ញុំជាក់ស្ដែងអញ្ចឹងខ្ញុំបើកកាច់ទៅកាច់មកអញ្ចឹងកាច់ទៅកាច់មកនេះលេខគឺវានឹងរត់ចូលទៅរត់ទៅមកម្ដងទៅលេខខ្ពស់ម្ដងមកលេខទាបអញ្ចឹងទៅប៉ុន្តែការដែលចូលលេខគឺចូលលេខបានលឿនហើយចូលលេខបានត្រូវល្អមែនទែនទៅតាមស្ថានភាពដែលយើងកំពុងតែបើកជាក់ស្ដែងនេះហើយនៅក្នុងស្ថានភាពអញ្ចឹង Ford ក៏ដាក់កាបីតាស់3ប្រភេទឲ្យយើងមកប្រើដែរដោយទី1គឺ 2X អញ្ចឹង 2X នេះគឺប្រើសម្រាប់បានន័យថា World តកង់2ទេអញ្ចឹងសម្រាប់ផ្លូវធម្មតាមកមកគឺយើងប្រើ 2A អញ្ចឹងទៅមួយទៀតគឺ 4X អញ្ចឹង 4X នេះគឺប្រើសម្រាប់នៅពេលដែលយើងបើករៀងលឿនដែរប៉ុន្តែនៅក្នុងផ្លូវលំបាកមកមកមែនបានន័យថាมันពិបាកខ្លាំងទេហើយយើងត្រូវការល្បឿនរៀងលឿនមកមកអញ្ចឹងទៅគឺយើងប្រើ 4X អញ្ចឹងទៅសោះចុងក្រោយគឺ 4L អញ្ចឹង 4L នេះគឺសម្រាប់នៅពេលដែលយើងផ្លូវដែលពិបាកខ្លាំងមែនទែនអញ្ចឹងបានន័យថាឧទាហរណ៍យើងជាប់ផុងជាប់អីអញ្ចឹងទៅយើងកាច់នៅ 4L ហ្នឹងទៅគឺកម្លាំងគឺវាបុកមកអស់ហើយហើយចំណុចចុងក្រោយដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់គ្នាដែរណាគឺនៅពេលដែលអង្គុយក្នុងឡាននេះអារម្មណ៍ផ្ទាល់របស់ខ្ញុំសម្រាប់អារម្មណ៍ខ្ញុំផ្ទាល់ហ្មងគឺភាពភ័យខ្លាចសម្រាប់យើងបើកផ្លូវពិបាកផ្លូវចោះទឹកផ្លូវចោះផុកយើងខ្លាចខូចឡានខ្លាចត្រូវឡានអីហ្នឹងគឺសឹងតែលេងមានហ្មងសឹងថាយើងជន់ទៅបានមកអែមកប់អូខេអញ្ចឹងសរុបមកវិញសម្រាប់កណិតខ្ញុំផ្ទាល់ណាខ្ញុំគិតថា Ford Ranger Raptor ឆ្នាំ2020នេះជាប្រភេទឡាន Pick up តែ Pick up បែប Off-road Performance ណាហើយទទួលបានការពេញនិយមច្រើននៅក្នុងស្រុកយើងក៏ដូចជាប្រទេសជិតខាងយើងប្រទេសក្រៅស្រុកផងដែរដោយសារតែភាពរឹងមាំដោយសារតែភាពទំនើបរូបរាងរបស់វាគឺបានមកកញ្ចប់មកអែមមកគេហ្មងបន្ថែមពីហ្នឹងសំបីតែបច្ចេកវិទ្យាដែលទំនើបដូចជា Landscape ដូចជាចាប់ប្រាំងអូតូដែលមាននៅលើ Ranger Wild Truck ណាហើយมันមាននៅលើ Ranger Raptor ឆ្នាំ2019ដែរគឺឆ្នាំមុនទេប៉ុន្តែសម្រាប់ឆ្នាំនេះគឺមានអស់ហើយអញ្ចឹងបានន័យថាជាការបន្ថែមដ៏ល្អមួយសម្រាប់ឆ្នាំ2020ចំណុចចុងក្រោយដែលខ្ញុំត្រូវប្រាប់អ្នកទាំងអស់គ្នាគឺតម្លៃ 75,000 ដុល្លារហើយមាន5ពណ៌ពណ៌សពណ៌ខ្មៅពណ៌ប្រផេះពណ៌ខៀវហើយនិងពណ៌ក្រហមអូខេអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងសួរបងប្អូនអ្នកទាំងអស់គ្នាវិញគិតយ៉ាងណាដែរពីឡានមួយនេះហើយកុំភ្លេចបញ្ចេញយោបល់តាម comment ខាងក្រោមផងបើចូលចិត្តឡាននេះក៏អាចបញ្ចេញយោបល់បានដែរហើយបើចូលចិត្តវីដេអូក៏បញ្ចេញយោបល់បានដូចគ្នាអូខេអញ្ចឹងពីខ្ញុំវិទូហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ